បាទជំរាបសួរពុកម៉ែបងប្អូនបាទជួបខ្ញុំបាទជាមួយលោកគ្រូវាសនាបាទនៅក្រុមការងារបាទជាមួយនឹងអ្នកគ្រូសញ្ញាបាទគឺអ្នកគ្រូសញ្ញាគាត់ជួយរើសស្វ័យចន្ទីខ្ញុំទេបាទគឺខ្ញុំរើសឲ្យយាយក្មេងបាទការពិតយើងទៅចកាយាយក្មេងនៅថ្ងៃទី24ហ្នឹងគឺចន្ទីរបស់គាត់នោះទុំមកគូក្រាលមកខាងក្រោមខាងលើទៀតបាទអញ្ចឹងគឺយើងទៅដល់ប្រហែលជាម៉ោង5បាទម៉ោង5ក៏ជួយរើសគាត់មកនេះចកានេះជាក្មេងបាទកំពុងមួលនេះគឺមករើសគាត់មកប្រាវបាទខ្ញុំរើសតែ3ជួរទេបាទពុទ្ធសាសចន្ទីរបស់គាត់គឺច្រើនមែនតើបាទអញ្ចឹងអ្នកគ្រូគាត់ជួយរើសខ្ញុំហើយគាត់ជួយមួលខ្ញុំទៀតបាទគឺថាចន្ទីរបស់គាត់ដែលគាត់បានប្រើប្រាស់ជីក្រុមហ៊ុនសុខីស្នាងរបស់យើងហ្នឹងគឺក្របគល់ល្អបាទសាច់ក៏ល្អបាទសាច់នៅក្នុងក្របនោះគឺពេញពេញណែនតែម្ដងបាទគឺខ្ញុំដុតសាកមើលពេលខ្ញុំទៅដល់នោះគឺខ្ញុំដុតបាទដុតសាកមើលទៅបាទខ្ញុំដមទៅយកហូបបាទគឺក្របបាទពេញពេញសាច់មកបាទគឺស្តង់ដារវាល្អតែម្ដងអញ្ចឹងអ្នកគ្រូគាត់ជួយរើសឲ្យបាទហើយកណោដែលខ្ញុំកកូនអ្នកគ្រូគាត់ជួយមួលជួយរើសមកប្រាវទៅបាទគឺរួចបាទបាន50 60គីឡូដែរបងប្អូនណាបាទចឹងគាត់ចាប់ដើមមួលហើយបាទនេះគឺខ្ញុំមកពីបាទរើសបាទផឹកទឹកបាទអ្នកគ្រូគាត់ជួយរើសផងគាត់ជួយមួលឲ្យផងបាទអញ្ចឹងខ្ញុំរើសបាទខ្ញុំរើសបដាមកបាទខ្ញុំខ្ជិលទុកឲ្យគេរើសបន្តទៅខ្ញុំរើសតែ3ជួរទេបាទតែ4 5កណោដែរបាទអ្នកគ្រូក៏គាត់កណោមុននោះបាទក៏គាត់បាទមួលរួចហើយគាត់ចូលមកមកជួរទៀតបាទគឺខ្ញុំរើសតែ3ជួរទេបាទគឺ3ជួរហ្នឹងគឺល្មមតែម្ដងបាទគឺហ្នឹងថ្ងៃហ្នឹងបាទគឺយកទៅទៀតបាទទៅកូនពូជយកទៅទៀតណាបាទយកទៅរើសមកប្រាវបាទជួយរើសគាត់មកគូផ្លែច្រើនមែនតើអញ្ចឹងគឺគាត់ទ្របបាតជីយើងនៅផ្នែកខាងក្រោមហ្នឹងគឺបាន2សាបាទ2សាហើយបាទអញ្ចឹងគឺថ្ងៃដែលខ្ញុំចុះទៅយកវីដេអូមួយអ្នកគ្រូហ្នឹងបាទឃើញចន្ទីរបស់គាត់ហ្នឹងក្រាលពេកបាទគាត់ចន្ទីរបស់គាត់ហ្នឹងគូល្អទៀតបាទសសក្បុំហ្មងតមែនតើអញ្ចឹងហើយបាទអឺគឺបានចុះទៅយកវីដេអូគាត់ហ្នឹងក៏វាល្ងាចទៅហើយយើងក៏ចាប់ផ្ដើមមួលបាទជួយរើសគាត់មកប្រាវខ្ញុំរើសទៅបាទគាត់ឲ្យគីឡូហើយបាទអ្នកគ្រូឲ្យគីឡូបាទ1គីឡូ1000ដែរបាទអញ្ចឹងក៏រើសលេងលេងទៅបាទមកប្រាវមកចេញយើងមើលបាទខានបញ្ចេញសកម្មភាពរើសយូរហើយបាទអញ្ចឹងគឺប្រឹងទៅបាទអ្នកគ្រូបាទជំនាញខាងមួលបាទចន្ទីគាត់មិនមែនទៅរើសថ្ងៃហ្នឹងទេបាទគាត់រើសយូរហើយបាទតាំងពីវីដេអូដែលខ្ញុំទៅយកហ្នឹងដូចជាមិនទាន់បានបង្ហោះនៅក្នុង YouTube ទេបាទដោយសារតែចន្ទីរបស់គាត់មានតែផ្កាទេបាទមានតែផ្កាទេដល់ពេលចាប់ដើមផ្លែគឺផ្លែព្រូតែម្ដងអញ្ចឹងគឺច្រើនមែនទេបាទបងប្អូនបាទថ្ងៃហ្នឹងគឺគាត់រើសបានដូចជាសរុបទាំងអស់ទៅរើសអត់ទាន់អស់ទៀតដូចជាបាន300គីឡូជាងបាទជិត400ដល់ពេលបន្លំឡើងបាទគឺគាត់មករើសប្រហើយបាទដូចជា2ប្រឡោះបាន100ជាងទៀតបាទគាត់ខលមកប្រាប់បាន100ជាងទៀតបាទអញ្ចឹងវាក្បែរ400ជាងហើយបាទអញ្ចឹងគឺចន្ទីរបស់គាត់នោះគឺបាទគាត់ល្អមែនតើបងប្អូនអ្នកខ្លះវិញបាទគឺទុកហាលហើយបាទទុកលក់នៅពេលដែលចន្ទីឡើងថ្លៃបាទតែសំខាន់គាត់អត់ខ្វល់ទេបាទគាត់មានតាំងពីចកាតឡងពងចកាចន្ទីពងគ្មានពេលណាមកហាលចន្ទីទេអញ្ចឹងគឺគាត់លក់តែម្ដងបាទនោះកណោដែលខ្ញុំសូមទៅបាទក្នុងធុងនោះមកកណោទៀតបាទអ្នកគ្រូគាត់មូលខ្ញុំដូចជាបាន3កណោហើយបាទអញ្ចឹងអាកណោនេះបាទខ្ញុំមកថតនេះបាទគឺគាត់មូលហើយហើយបាទមកកណោមកពនុកនេះបាទអញ្ចឹងគឺភពចន្ទីរបស់គាត់ស្អាតមែនទេបាទបងប្អូនបាទអញ្ចឹងគឺប្រើជីរបស់យើងគ្រាប់ធំធំល្អគ្រាប់សសល្អហើយត្រូវស្តង់ដារទៀតនេះចំណុចពិសេសថងហ្នឹងបងប្អូនណាបាទនោះតង់យើងបាទនេះគឺរើសហើយបាទកូនពូជក៏ភ្ញាក់វិដេកបាទបានមកបេងគេដែរបាទនេះអ្នកគ្រូជួយមួលហើយបាទគឺមកបេប៉ុណ្ណេះបានបាទ50គីឡូជាងដែរបាទ50 60គីឡូដែរបាទរួចបាទមកពេលទៀតបាទបងប្អូនបាទអញ្ចឹងអ្នកគ្រូគាត់ក៏ទៅជួយមួលយាយក្មេងទៀតបាទព្រោះដោយសារឲ្យកូនគាត់ហើយនឹងក្មួយក្មួយបាទនឹងចៅនឹងអូរើសបាទសบายរើសណាស់ បាទអញ្ចឹងក៏យើងរៀបចំបោះតង់បោះឲ្យហើយនោះជួយគាត់មកប្រាវហ្នឹងបាទហេវពេកលេងនំកូនបរោយ បាទគឺគាត់ចន្ទីធំធំល្អអញ្ចឹងឯងបានថាថ្ងៃនេះយើងមកប្រាប់គាត់ផងមកឲ្យគាត់បាទស្រោចបាទគល់បាទគឺជីទឹកដែលស្រោចគល់របស់យើងហ្នឹងគឺវាជួយទៅចិញ្ហើយជួយទៅចិញ្ចឹមបាទដងដើមយើងបានល្អទៀតដល់ពេលឆ្នាំក្រោយគឺអត់ខ្សោយហើយវាជួយទៅចិញ្ចឹមផ្កានិងក្តឹបយើងហ្នឹងគឺមិនអោយបាទអឺអឺក្របវាតូចតូចបាទមិនអោយអឺអនដើមបាទវាធ្វើឲ្យសាច់ចន្ទីរបស់យើងនឹងមានកម្លាំងផ្កានៅស្រស់ចេញមកបន្តហើយវាចិញ្ចឹមបានពេញលេញទៀតអញ្ចឹងវាអត់បាក់កម្លាំងទៅលើដងដើមអញ្ចឹងជីស្រូចគល់របស់យើងនោះវាមានអត្ថប្រយោជន៍អញ្ចឹងនៅពេលដែលយើងបាទផ្លែច្រូនក្តប់ច្រូនផ្កាច្រូនហើយយើងរើសបាទជាហោហែអញ្ចឹងទៅអញ្ចឹងយើងបាទបន្ថែមជីស្រូចគល់របស់យើងនេះទៅបាទវាជួយចិញ្ចឹមបានច្រើនបាទជួយចិញ្ចឹមតាំងពីផ្កាធ្វើឲ្យផ្កាស្រស់ជួយចិញ្ចឹមតាំងពីក្តឹបធ្វើឲ្យក្តឹបចេញមកមានកម្លាំងបាទពេលដែលធំឡើងដាក់សាច់បានពេញពេញបាទអញ្ចឹងចន្ទីបើយើងបាទផ្លែច្រើនពេកយើងអត់បានបំពន់នៅផ្នែកខាងក្រោមទៀតអញ្ចឹងវាធ្វើឲ្យគ្រាប់ចន្ទីរបស់យើងហ្នឹងគឺទូចទូចហើយទី2ហ្នឹងវាធ្វើឲ្យសាច់នៅក្នុងគ្រាប់សាច់ចន្ទីហ្នឹងគឺអត់បានពេញលេញទេអញ្ចឹងវាធ្វើឲ្យឲ្យអណ្ដែតបាទហ្នឹងហើយនេះបងប្អូនណាអញ្ចឹងវាជួយចិញ្ចឹមក្តឹបយើងគឺបានច្រើនហើយផ្កានៅតែស្រស់បន្តរហូតឲ្យយើងរើសរហូតអញ្ចឹងដល់ពេលឆ្នាំក្រោយគឺវាអត់មានជួបបញ្ហាបាទខ្សោយកម្លាំងអីទេ។